យូយូបានជួបគ្នាម្ដងតារាចម្រៀងស្រី3រូបថតរូបស្និទ្ធស្នាលជាមួយគ្នាយ៉ាងគួរឲ្យស្រឡាញ់អ្នកគមត្រួតទូកាចាប់អារម្មណ៍ថ្មីៗនេះលើបណ្ដាញសង្គម TikTok មហាជនបានទូកាចាប់អារម្មណ៍ខ្លាំងចំពោះវីដេអូមួយដែលបានឃើញវត្តមានរបស់តារាចម្រៀងស្រីល្បីឈ្មោះ3រូបដែលបានបង្ហាញសកម្មភាពយ៉ាងស្និទ្ធស្នាលនៅក្នុងកម្មវិធីមួយក្នុងនោះតារាចម្រៀងស្រីល្បីឈ្មោះទាំង3រូបមានអ្នកនាងទេពបុប្រឹកអ្នកនាងពេជ្រសូលីកានិងកញ្ញារ៉ាប៊ីដែលកន្លងមកពុំសូវឃើញអ្នកទាំង3បង្ហាញនៅវត្តមានជាមួយគ្នាឡើយគណៈយូយូបានជួបគ្នាម្ដងថតរូបភាពយ៉ាងស្និទ្ធស្នាលជាមួយគ្នាបញ្ចេញនូវស្ទីលស្អាតតាក់ទាញរៀងរៀងខ្លួនមើលទៅគួរឲ្យស្រឡាញ់ខ្លាំងវីដេអូនោះដែរកំពុងត្រូវបានបណ្ដាក្រុមអ្នកគាំទ្ររបស់តារាចម្រៀងស្រីរួមអាជីពទាំង3រូបនេះបានចែករំលែកបង្ហោះនៅលើ TikTok ព្រមទាំងចូលបញ្ចេញនូវមតិរៀងរៀងខ្លួនផងដែរ។